ថ្ងៃនេះយក baby មកចាក់ថ្នាំខែតិចដល់អញ្ចឹងរុំអស់ហើយមើលនេះទៅថ្លឹងទៅបាន10ផោនចុច13ចុច11ផោនណាស្មើនឹង 4.99 គីឡូឥឡូវកំពុងរងចាំឲ្យពេទ្យមកចាក់ថ្នាំគេថាចាក់នៅកផ្លូវចាំមើលយំអត់យំអត់អីឡើយ Huh? Are you gonna cry? ត្រូវមកបញ្ចុលហើយមានអីស្រែកស្រែកឡើងក្រហមមកទឹកភ្នែកមិនដែរឥឡូវរួចរាល់អស់ហើយអាចត្រឡប់ទៅផ្ទះវិញបានហើយអរុនសួស្តីមិត្តភ័ក្តិទាំងអស់គ្នាចូលមកដល់ថ្ងៃថ្មីទៀតហើយថ្ងៃនេះធាតុអាកាសវាត្រជាក់ហើយដល់ចឹងហើយក្រោកឡើងឃ្លានញ៉ាំបបរឥឡូវហ្នឹងប្រើឆ្នាំងទឹករបស់ខ្ញុំទៀតហើយអាសាច់ដែលឃើញនេះគឺសាច់ជ្រូកហើយនៅកកនៅឡើយណាអញ្ចឹងខ្ញុំគ្រាន់តែដាក់វាចូលក្នុងឆ្នាំងហើយនឹងគ្រឿងថ្ងៃនេះមានបកាក្រៀមហើយនឹងមឹកក្រៀមពាក់កណ្ដាលហើយខ្ទឹមសដែលបានលាងសម្អាតហើយឥឡូវដាក់ចូលដាក់ចូលក្នុងឆ្នាំងហើយនឹងខែអំបិលតិចហើយនឹងសុកមាន់តិចនេះចុះមុនរីហើយក៏ដាក់ទឹកខ្ញុំប្រើទឹកក្តៅដើម្បីវាឆាប់ពុះដាក់ល្មមតលិចសាច់យើងហ្នឹងណាអានេះសាច់កកដល់ចឹងហើយទៅពេលវាក្តៅតិចវាទន់វាល្មមហើយហេតុផលដែលដាក់ទឹកតិចដើម្បីពេលវាទី1វាឆាប់ពុះវាឆាប់ដល់ចំណុចដែលចាប់ផ្ដើមរាប់ហើយទី2គឺដើម្បីពេលដែលយើងប្រឡែងខ្យល់ទៅវាអត់មានផ្សែងច្រើនហើយរួចហើយចាំពេលវាឆ្អិនខ្ញុំនឹងដកស្រង់សាច់ចេញហើយចាំដាំកហើយថែមទឹកក្នុងហ្នឹងទៀតបិទគម្របហើយកុំភ្លេចឆ្កឹះអាកប៉ុយនេះឡើងមកលើព្រោះលើកមុនខ្ញុំធ្វើទាញមកក្រោមមកដើម្បីប្រឡែងឥឡូវយើងចាប់ផ្ដើមសាថ្មីត្រូវដាក់ពីលើហើយបងប្អូនទាំងអស់គ្នាសង្កេតឃើញថានេះវានៅឆ្នុកនេះវាធ្លាក់ទៅខាងក្រោមព្រោះអីវាអត់មានខ្យល់អីឥឡូវយើងបិទចិត្តហើយដោតខ្សែភ្លើងសិនរួចខ្ញុំនឹងដាក់សាច់នេះសាច់កកចឹងយក4នាទីចុះអូខេបើតិចទៀតជួបគ្នាឥឡូវសាច់នឹងឆ្អិនហើយឃើញថាវាលោតមក0ហើយដល់អញ្ចឹងខ្ញុំនឹងធ្វើការបិទវាហើយនឹងចាប់ផ្ដើមប្រឡែងខ្យល់តែមុននឹងប្រឡែងខ្យល់ត្រូវបើកចង្ហាន់ឲ្យលើសិនដើម្បីវាស្រូបទៅពីរដងប្រើអំពងលើនេះមានกระดาษអំពងវែងណាបើអញ្ចឹងស្រួលប្រៃមានន័យថាវាខ្ពស់ អ
lây rồi hốt to ta chụp quay ní tôi còn tôi cầm tôi ai đặt bao bàn tôi chun bên đây ai để tinh chặt khoai do mà nhắm vào bó cho nó ban bể lệ nhỏ hơi hay chụp quay có hôm nó của bạn lập từ hàng còng đây chứ nãy giờ ai bao cho năng giờ mà này nè thực sự yên hai hay nhưng mà thua cá sòng sạch nhanh tránh làm bay tục hành về tâm barang ní nhom sòng tranh đá làm bay có mọi việc lùi với thì tiện nhom vô tật ní từ đầm bò tay mực nhẹ mực kiếm ấy ai đã không nông vinh ban lâu nâng nhom nâng thưa ca đặng con ngày ní nhom đâm pi cao 2 cups liên xả đó nó hay đã trôi bữa này ngó kia trong link của ban mình trong link của ban như này cứ thà clean nó đòn cho ngọt biên phê chụp trong đây này đã trôi rồi có đỏ hơi ở lâu nhầm cô về ai về mà cục xanh hay nhầm mơ tật chụp nuôn tật hay hạt tật ní vì phải chỉ một cục con sạp đầm bò nè nghe tay để nhầm đâm nó nhầm ở đâm vô ai về thà tật cục món ấy nó nhầm còn là đâm bay ở con đừng về đi chứ hay đập bay rồi thấy nhầm đừng bao năng nứng hay thêm tật hàng cào tiền bữa cái này dân đã tật tràn pe này dân đâm bò pe để dân pleng cho nó với chân này pe du bên tên hayមួយទៀតទឹកវាអាចទៀតចេញពេលដែលយើងប្រឡែងដូច្នេះហើយខ្ញុំនឹងថែមទឹកតន្តិចទេល្មមថាកុំឲ្យវាខ្លោចទេហើយក៏បិទក្រូចឆ្នាំងកុំភ្លេចទាញចំបុយនេះរួចហើយលើកនេះខ្ញុំដាំបបរខ្ញុំដាក់6 នាទីចុះហើយចាំមើល6 នាទីហើយចាំខ្ញុំបើកមើលថាអង្គនឹងវារីកល្មមឬក៏វានៅក្របទៀតបើសិនជាវាមិនតល្មមទេខ្ញុំនឹងធ្វើការថាចំអិនវាតទៀតក្នុងភ្លើងធម្មតាហើយនេះសាច់ជ្រូកដែលខ្ញុំបានស្រង់ចេញមិញហ្នឹងណាខ្ញុំធ្វើការភ្លក់វាមុននឹងតិចហើយដើម្បីឆែកមើលថាសាច់ហ្នឹងវាល្មមនៅវាឆ្អិននៅឬក៏វាទន់វាផុយពេកវារឹងពេកណាឃើញថាវាល្មមហើយគេហើយមួយទៀតបើវានៅពណ៌កាជូតិចក៏អត់អីដែរព្រោះអីពេលណាបបរយើងឆ្អិនយើងនឹងធ្វើការថាថែមទឹកហើយហាន់សាច់ហ្នឹងឲ្យដាក់ចូលក្នុងភ្លើងម្ដងទៀតហ៎ហើយដល់ពេលហ្នឹងគឺឆ្អិនល្មមអត់សូវបារម្ភទេតែដែលចង់ឲ្យប្រកាសគឺថាវាអស់តកកនេះគឺជាគ្រឿងញ៉ាំបបរមានដូចជាក្រូចឆ្មាជីវ៉ាន់ស៊ុយជីនឹងសល់ការធ្វើបាយមាន់នោះបើមានស្លឹកខ្ទឹមឬក៏ជីបន្លាទៀតថែមក៏បានដែរស្រាប់តែអ្នកទាំងអស់គ្នាចូលចិត្តហើយអានេះសណ្តែកសៀងហើយនឹងគ្រឿងផ្សេងទៀតដូចជាម្ទេសហុយអានេះខ្ទឹមពងអានេះខ្ទឹមក្រហមពងហើយនឹងអានេះម្ទេសលីងនេះខ្ញុំធ្វើខ្លួនឯងហើយខ្ញុំមានវីដេអូនៅ YouTube បង្ហាញពីការធ្វើម្ទេសលីងហ្នឹងខ្ញុំចូលចិត្តព្រោះអីខ្ញុំអាចញ៉ាំជាមួយនឹងគុយទាវក៏បានបបរក៏បានឆាអ្វីក៏បានគឺអ្វីក៏ដោយដែលខ្ញុំចង់ថាបន្ថែមរសជាតិហឹរ
តែវាមិនមែនម្ទេសសុទ្ធទេតែចឹងហើយគឺម្ទេសលេងដែលវាមានរសជាតិហើយចុងក្រោយគឺម្រេចហើយនឹងរងចាំចាក់ខ្វៃហើយនឹងសណ្តែកបដោះដូចដែលថាមុនអញ្ចឹងថាសាច់វាប្រហែលជាមិនឆ្អិនទាំងអស់ហើយព្រោះអីវានៅកប៉ុន្តែខ្ញុំនឹងធ្វើការដាក់វាចូលទៅក្នុងឆ្នាំងវិញហើយដល់ពេលហ្នឹងគឺវាឆ្អិនហើយมันយើងអាចញ៉ាំបានឥឡូវនេះបបរយើងគឺបានដល់ម៉ោងដែលយើងកំណត់ហើយខ្ញុំថែមទាំងដាក់វាចោលណាមិន10នាទីទៀតទេព្រោះរវល់ហើយធ្វើនេះធ្វើនោះតែអត់អីទេព្រោះមិន10នាទីហ្នឹងគឺមានន័យថាភ្លើងហ្នឹងវាបិទហើយដូចថាវា keep warm ណាដូចឃើញចេះអញ្ចឹងវាអត់ខ្លាំងទេអូខេអញ្ចឹងខ្ញុំបិទសិនហើយខ្ញុំនឹងធ្វើការប្រឡែងខ្យល់នេះណែបបរយើងឃើញទេអង្គរៀបបានល្អប៉ុណ្ណឹងល្មមតើឥឡូវខ្ញុំចង់បានទឹកស៊ុបច្រើនជាងនឹងទៀតแล้วហើយខ្ញុំនឹងដូរភ្លើងប្រើ saute mode នេះគឺលក្ខណៈដូចថាភ្លើងចក្រានយ៉ាងធម្មតាហើយពេលណាយើងប្រើអាហ្នឹងយើងមិនអាចបិទគ្របបានទេឥឡូវយើងប្រើភ្លើងធម្មតាដើម្បីចម្អិនហើយខ្ញុំនឹងធ្វើការថែមទឹកទៀតថែមទឹកហើយរងចាំឲ្យទឹកនឹងពុះហើយខ្ញុំនឹងថែមសាច់ជ្រូកនេះដែលបានស្រង់ហើយហាន់ណាដាក់ចូលទៅវិញព្រោះអ្នកទាំងអស់គ្នាឃើញទេវានៅខំតិចតិចតែចិត្តតកកវាអស់ហើយពេលណាទឹកពុះដាក់នឹងចូលភ្លក់ហើយធ្វើការថែមថយគ្រឿងប៉ុណ្ណឹងទៅអាចញ៉ាំបានហើយចាក់ខ្វៃបានមកដល់ហើយហាន់ត្រៀមជាស្រេចឥឡូវនេះដាក់សាច់ជ្រូកចូលទៀតរងចាំឲ្យសាច់នឹងឆ្អិនហើយទឹកនឹងពុះសាជាថ្មីរួចហើយភ្លក់ហើយជាស្រេចក្របនឹងបិទចិត្តអត់បានទេណាព្រោះយើងប្រើភ្លើងហៅថា saute mode ដល់ពេលណាយើងបិទគឺវានឹងចេញអក្សរ error ឲ្យយើងឃើញហ្មងប្រាប់ថាគម្របនឹងត្រូវតែបើកតែយើងអាចដាក់ចិត្តចេះបានដើម្បីឲ្យវាក្តៅហើយឆាប់ពុះឥឡូវនេះយើងធ្វើការរងចាំឲ្យសាច់នឹងឆ្អិនហើយទឹកនឹងពុះសាថ្មីរួចហើយថែមគ្រឿងអត់មានគ្រឿងអីច្រើនទេក្រៅពីដូចថាទឹកត្រីនិងស្ករតែប៉ុណ្្នឹងណាតែស្រេចតែអ្នកទាំងអស់គ្នាវាចូលចិត្តរសជាតិយ៉ាងម៉េចគឺថែមថយតាមហ្នឹងរួចហើយអាចស្រង់ញ៉ាំបានហើយឃើញទេចាប់ផ្ដើមពុះតិចវិញហើយឃើញថាសាច់យើងក៏ចាប់ផ្ដើមឆ្អិនបន្ថែមទៀតដែរធ្វើបែបនេះល្អត្រង់ថាយើងអាចថាកំណត់សាច់របស់យើងណាថាចង់បានឆ្អិនប៉ុណ្ណាផុយប៉ុណ្ណាពេលខ្លះខ្ញុំដាក់ឆៃប៉ូវដែរតែថ្ងៃនេះខ្ញុំអត់មាននោះអញ្ចឹងខ្ញុំអត់បានដាក់ទៅឥឡូវខ្ញុំលក់បន្តិចសិនហើយចាំថែមថយគ្រឿងប្រៃរៀងល្មមហើយប៉ុន្តែរបៀបប្រៃអំបិលអញ្ចឹងខ្ញុំនឹងថែមប្រៃទឹកត្រីតិច
តមកខ្ញុំថែមស្ករបន្តិចព្រោះអីតាំងពីដើមឡើយយើងអត់មានជាតិផ្អែមទេក្រៅពីផ្អែមពីសាច់គ្នានឹងខ្ទឹមបារាំងលក់ម្ដងទៀតសម្រាប់ខ្ញុំរសជាតិនេះល្មមហើយកុំភ្លេចថាយើងមានគ្រឿងថែមពីក្រៅទៀតដូចជាសៀងក្រូចឆ្មាហើយម្ទេសអញ្ចឹងណាដែលវាមានរសជាតិបន្ថែមទៀតអូខេអញ្ចឹងឥឡូវយើងចាប់ដើមដួសដាក់ចានអាចញ៉ាំបានហើយធ្វើការដាក់សណ្តែកប្រុសក្នុងចានស្រេចតែអ្នកទាំងអស់គ្នាអ្នកខ្លះគេចូលចិត្តដាក់ពីលើដើម្បីទុកឲ្យវាស្រួយអ្នកខ្លះទៀតគេដាក់ពីក្រោមដើម្បីពេលយើងដាក់បបរទៅវាក្តៅទៅវារាងទ្រមបន្តិចខ្ញុំចូលចិត្តដាក់ឲ្យវាទ្រមបន្តិចសណ្តែកប្រុសនេះតាកប៉ិតគឺនៅសល់តាំងពីថ្ងៃធ្វើបបរលវណាខ្ញុំលាងសម្អាតវាឲ្យស្អាតហើយដាក់វាឲ្យស្រស់ទឹកហើយថែមកណ្ដាស់នេះធ្វើជាតំណប់ដើម្បីជួយជក់ទឹកដល់ពេលណាយើងធ្វើអញ្ចឹងគឺសណ្តែកប្រុសអាចទុកបានយូរមិនយូរណាស់ណាតែក៏យូរជាងដែលយើងអត់ធ្វើអីសោះអូខេឥឡូវយើងដាក់បបរទៅហើយផ្សំគ្រឿងទៀតញ៉ាំបានហើយបបរញ៉ាំចិត្តអស់ហើយអស់ហើយហ្នឹងចិត្តអស់នៅសល់ពីម៉ាស់ទៀតចាក់ໄວអស់ហើយអានឹងអស់តាំងពីមុននោះកាត់តិចពេកមិនទេកាត់ច្រើនទៅត្រមមកយើងញ៉ាំតែលេងហ្នឹងវាចង់អស់បាត់ហើយឥឡូវរួចរាល់មួយចានហើយអត់ចានទៀតពេលក្រោយសូមបង្វែរមកផ្អែមម្ដងបង្អែមនេះគឺគេហៅថាផ្លែអាយនៅភាសាខ្មែរទិញមកពីផ្សារ Super King ហើយរាคาហ្នឹងគឺដូចអ្នកនរគ្នាឃើញហើយគឺ1រៀល49សេនទិញពីផ្សារហ្នឹងឆ្ងាញ់ត្រង់ថាគេដាក់ដូងឲ្យច្រើនណាបើផ្សារអង្គររៀងដូចខ្វះបន្តិចដូចស្ទើរបន្តិចតែតម្លៃដូចជាដូចគ្នាហើយបើផ្សារអង្គរវិញដូចរាប់គ្រាប់បានណាដូចរាប់ហាន់ត្រឹមតែ10គ្រាប់ឯងមកផ្លាតហ្នឹងអានេះឃើញទៅដូចច្រើនជាងញ៉ាំលាងមាត់ក្រោយពីញ៉ាំបបរហើយបងក៏ញ៉ាំសល់ទឹកបបរតែចិនថែមចាក់ខ្វៃស្ដាយឆ្ងាញ់ហ្នឹងហើយឆ្ងាញ់គឺតែឥឡូវប្រពន្ធសុំសុំវ៉ាផាសមកដល់ផ្អែមម្ដងហើយអត់ជាមួយណាលីណាញ៉ាំណាលីទៅណាអោនផងយ៉ាកពុបអីក៏ចេះដែរវិញពងខ្មែរgood good Look at lollipop. It looks like a lollipop. Yeah.
ពេញមកផ្ទះញ៉ាំបបរហើយញឹមសងំគេងមកស្ទុះបើកភ្នែកឡើងលោកប្តីរបស់ខ្ញុំចាត់ការដើមឈើនេះអស់លីងOh my god អានេះដើមលើកមុនប្រហើយអស់មួយឆតទៀតអាដើមនេះលើកមុនអត់ទាន់ប៉ះពាល់ទេដល់ថ្ងៃនេះថ្ងៃឈប់ហ៎ចាត់ការអស់លីងហ្មងឥឡូវនេះកំពុងកាត់មេឈើដែលធ្លាក់នៅថ្នល់គឺកាត់វាឲ្យវាស្រឡះពីកន្លែងនេះហើយរួចហើយយកទៅដាក់នៅកាច់ជ្រុងខាងនោះសិនមួយអាទិត្យគេយកសារ៉ាម្ដងដល់អញ្ចឹងហើយយើងត្រូវដូចថាមួយអាទិត្យកាត់តិចមួយអាទិត្យដាក់ធុងតិចគេមានកន្លែងគេទទួលយកទាំងអស់ដែរប៉ុន្តែគេគិតលុយថ្លៃថោកខ្ញុំមិនដឹងទេប៉ុន្តែដឹងតែគេយកលុយបើយើងចង់ចោលសារ៉ាមចោលឌីសារ៉ាមថាមេឈើគល់ឈើស្មៅស្អីចឹងណាគេទទួលប៉ុន្តែពួកយើងគឺថាកាត់ឲ្យដាក់មកកណូគោកចឹងទៅដល់ពេលមួយអាទិត្យកាត់ចូលធុងសារ៉ាមតិចឲ្យគេយកមួយអាទិត្យទៅយូរទៅវាអស់ហើយអានេះគឺមេឈើកាប់ថ្ងៃនេះអាមេឈើដែលកាប់លើកមុនណាគឺនៅនេះទុកនៅនេះសិនណាហើយធុងសារ៉ាមដែលគេឲ្យយើងដាក់ហ្នឹងគឺຂະຫນាតវាប៉ុណ្ណេះមួយអាទិត្យយើងដាក់ជាតិសារ៉ាមមេឈើស្លឹកឈើអីចឹងណាមួយអាទិត្យគេយកអញ្ចឹងទៅដល់ពេលគេចាក់ចេញហើយយើងកាត់ឲ្យតិចដាក់ចូលទៀតទៅណាទៅប្រហែលខែអស់ហើយចាំមើលស្រោតកាត់អានេះចេញព្រោះអានេះវានៅប៉ះថ្នល់បន្តិចបើអានេះចូលដីយើងអត់អីយើងកាត់ពេលក្រោយតិចទៅអស់ហើយឥឡូវនេះអ្នកកាប់ដើមឈើអស់កម្លាំងសម្បើមបើកម្លាំងតិចជាមួយអ្នកបុកល្ហុងខ្លាំងអាអ្នកជាងថតដែរបុកល្ហុងក្តាមប្រៃលាយជាមួយនឹងមឹកភ្លក់អស់ហើយងំហើយអស់រួចរាល់អរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាឥឡូវនេះដល់ពេលញ៉ាំហើយជួបអ្នកទាំងអស់គ្នានៅវីដេអូថ្មីៗតទៅទៀតសូមអរគុណ